សួស្តីបងប្អូននឹងប្រិយមិត្តទាំងអស់គ្នានេះគឺជាប្រភេទកាសទី2ដែលអ្នកខ្ញុំនឹងលើកយកមកបង្ហាញទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះកាសនេះគឺវាមានឈ្មោះថា JBL Tune 720BT ដែលជាប្រភេទកាសសេរីថ្មីរបស់ក្រុមហ៊ុន JBL ទៅតាមមានថ្មីថ្មីនេះផងដែរហើយប្រភេទកាសនេះផងដែរគឺជាប្រភេទកាសក្តោបតិចយើងស្ដាប់ជាប្រចាំថ្ងៃបើនិយាយពីតម្លៃរបស់វាគឺទូថ្លៃមែនទែនបងប្អូនហើយវាក៏មាន specs ឬក៏លក្ខណៈសម្បត្តិនឹងគឺខ្ពស់កប់ផងដែរហ្នឹងហើយចង់ដឹងថាតើវាមានលក្ខណៈពិសេសឬក៏គុណសម្បត្តិ តែខ្លាំងយើងមកតាមដាននៅក្នុងវីដេអូមួយនេះទាំងអស់គ្នាអូខេអញ្ចឹងជាដំបូងនេះយើងមកមើលទៅលើការរចនារុករៀងក៏ដូចជាការឌីไซน์របស់កាសធូន720 BT នេះជាមុនសិនដោយបងប្អូនបានមើលឃើញស្រាប់ជាស្ដែងគឺវាមានរុករៀងស្អាតស្អាតខ្លាំងមែនទែនមើលទៅគឺបែបទាន់សម័យអតេតងជាមួយនឹងកាសមួយនេះគឺវាទទួលបានការឈ្នះពានរង្វាន់ Red Dot Winner Award ក្នុងឆ្នាំ2023នេះផងដែរនឹងឲ្យទៅលើការឌីไซน์ដែលទៅលើការឌីไซน์នឹងគឺទីមួយទៅលើភាពស្អាតស្អាតបែបទាន់សម ការបាត់បန်းយកតាមខ្លួនបានងាយស្រួលផងដែរចំពោះធម៌របស់វាវិញគឺអញ្ញ័យបានថាសៃអឹមហ្នឹងហើយធំម៉ាលមយងអាចប្រើបានទូទៅមិនថាវ័យជំទង់ឬក៏អាយុច្រើនជាងនឹងក៏យងអាចប្រើបានដូចគ្នាហើយយើងមកមើលទៅលើប៊ូតុងនៅលើកាសនឹងតិចតិចមកហ្នឹងហើយវាមានដូចជា power ហ្នឹងហើយប៊ូតុង power ហើយកន្លែងនេះគឺជារនកាសហ្នឹងហើយយើងអាចប្រើប្រាស់កាសនេះដោយដល់ខ្សែបានសម្រាប់បងប្អូនដែលកត់យកទៅប្រើប្រាស់ទៅលើឧបករណ៍ដែលអត់មាន Bluetooth ហ្នឹងហើយដូចជានៅលើកុំព្យូទ័រ អេជាដើមយើងអាចធ្វើជាកាត់វីដេអូឬក៏ស្ដាប់ចម្រៀងឬក៏មើលរឿងអីក៏បានដែរគឺយើងអាចប្រកាសនឹងដរិចតែម្ដងគឺវាអត់ឌីឡេសំលេងហ្នឹងហើយហើយកន្លែងនេះគឺជាប៊ូតុងថយសំលេងតម្លើងសំលេងហើយចុចស្កូបនឹងចុចឆ្លាស់បាត់ចម្រៀងជាដើមហើយកន្លែងនេះគឺជារនសាកថ្មហ្នឹងហើយប្រើថេបស៊ី Okay តោះមកទៀតយើងមកស្គាល់តកតងជាមួយនឹងគុណសម្បត្តិរបស់វាក៏ដូចជា specs របស់វាវិញម្ដងសម្រាប់កាស model Thon 720BT នេះវាភ្ជាប់មកជាមួយនឹង version Bluetooth 5.3ដែលជាចំនួន version Bluetooth ចុងក្រោយបំផុតនៅក្នុងពេលបច្ចុប្បន្ននេះផងដែរដែលបងប្អូនបានស្គាល់ ត្រានមកហើយនឹងឯង version protocol 5.3នឹងគឺមិនថាទាំងលឿនលឿនគុណភាពនៅក្នុងការបញ្ចេញស្លេញមកបានច្បាស់ល្អក៏ដោយជាវាជួយសំស្ំសំចាប់ថ្មបានផងដែរហើយលើពីនេះវាក៏ភ្ជាប់មកជាមួយនឹងបច្ចេកកវិជ្ជាមួយដែលមានឈ្មោះថាព្យួរបាសសោនដែលជាបច្ចេកកវិជ្ជាមួយដែលជំនួយទៅដល់ការបញ្ចេញស្លេញមកបានច្បាស់ល្អហើយនឹងបកបារបានដាច់ល្អផងដែរអូខេហើយតេតងជាមួយនឹងថ្មរបស់វាវិញគឺវាកាន់បានយូរខ្លាំងមែនទែនបងប្អូនរហូតដល់76ម៉ោងសម្រាប់អ យើងប្រើស្ដាប់ចម្រៀងធម្មតានឹងគឺបាន76ម៉ោងហើយបើសិនជាបងប្អូនប្រើវាអស់ អូ0 0%ហ្មងគឺយើង tag time ក្នុងការបញ្ចូលថ្មហ្នឹងគឺរយៈពេល2ម៉ោងហ្នឹងបញ្ចូល2ម៉ោងគឺបានមកពេញហ្នឹងតែម្ដងហើយអ្វីដែលជាចំណុចខ្លឹមរបស់កាស model Auton 720BT នេះគឺទៅត້ອງជាមួយនឹងមាន support app control ដែល app control នេះគឺយើងអាចធ្វើការ EQ ទៅលើសំឡេងដែលយើងចង់បានបាននៅលើកាសហ្នឹងហ្នឹងហើយយើងចង់បដូរទៅជាសំឡេងបុកបាសធ្ងន់បុកបាសម៉ាត់ល្មមសំឡេងស្រួយឬក៏សំឡេងតន់ យើងអាចធ្វើការ EQV បានហើយយើងក៏អាចបិទបើកតេតងជាមួយនឹង VoyaVea VoyaVea នឹងគឺជាមុខងារមួយដែលយើងប្រើប្រាស់នៅពេលដែលយើងពាក់កាសនឹងគឺយើងអាចនិយាយទៅគឺលើសម្លេងខ្លួនឯងនៅក្នុងកម្រិតណាមួយដែលយើងចង់បានហើយមួយទៀតនឹងគឺយើងអាចធ្វើការឆ្លាស់តេតងជាមួយនឹង Smart OYO ហើយនឹងវីដេអូបាន Smart OYO ហើយនឹងវីដេអូនេះគឺជាមុខងារមួយដែលយើងអាចធ្វើការឆ្លាស់ទៅវិញទៅមកបានមានន័យថាបើសិនជាបងប្អូនកំពុងស្ដាប់បទចម្រៀងគឺបងប្អូនអាចឆ្លាស់ទៅការ OYO mode បានជាធម្មតាយើងស្ដាប់បទចម្រៀងគឺយើងចង់បានគុណភាពស ណឹងហើយតែបើសិនជាបងប្អូនកំពុងតែទស្សនាជាវីដេអូឬក៏កំពុងតែកាត់តវីដេអូជាដើមបងប្អូនអាចធ្វើការឆ្លាស់ទៅការវីដេអូ mode បាននៅពេលដែលយើងឆ្លាស់ទៅការវីដេអូ mode វានឹងបដោតទៅលើលបឿនវិញម្ដងណឹងហើយមានន័យថាចំពោះលបឿននឹងគឺនៅពេលដែលយើងទស្សនាវីដេអូវានឹងមិនធ្វើឲ្យយើងមានអារម្មណ៍ថាស្លេនឹងគឺវាយឺតជាងរូបភាពណាណឹងហើយគឺវាបដោតទៅលើលបឿន វាមាន multi-point connection ដែលជាមុខងារមួយដែលយើងអាចធ្វើការភ្ជាប់តាឧបករណ៍បាន2ក្នុងពេលតែមួយ វាមានមេកសម្រាប់ខនិយាយគ្នាហើយក៏វាមានហ្វាភៀបូកជាមួយនឹង Google Assistant ផងដែរចំពោះទូន720 BT ដែលវាមានលក្ខណៈសម្បត្តិប៉ុណ្នេះវាមានតម្លៃត្រឹមតែ79ដុល្លារតែប៉ុណ្ណោះសម្រាប់បងប្អូនដែលកំពុងតែស្វែងរកត தே តងជាមួយនឹងប្រភេទកាសក្បោបទេជាដែលមានតម្លៃសំរុំជាមួយនឹងគុណសម្បត្តិខ្ពស់បងប្អូនអាចធ្វើការជ្រើសរើសយក model ទូន720 BT នេះបានហើយសម្រាប់បងប្អូនដែលគាត់ចង់មកដល់ទីតាំងផ្ទាល់តែសលេងផ្ទាល់គឺបងប្អូនអាចជិញមកបានដែលបច្ចុប្បន្នគឺយើងមានពីទីតាំងទីតាំងទី គឺគឺនៅ Nano Sound Experience Center 1ហើយទ okay, ីតាំងទី2គឺនៅ Nano Sound Olympic រ ᱣ ព័ត៌មានបន្ថែមអ្នកខ្ញុំនឹងដាក់នៅខាងលើ description អូខេយើងនឹងជួបគ្នានៅក្នុង video review ផលិតផលក្រោយក្រោយជាបន្តទៀតជួបគ្នានៅក្នុង video ក្រោយសូមអរគុណ